បាទខ្ញុំមើលវីដេអូនេះហើយបាទមានអារម្មណ៍ថាខុសបងប្អូនខុសហើយខុសខ្លាំងមែនតើបងប្អូនបើអត់បានមើលអត់ដឹងថាខុសទេហើយសង្ឃឹមថាវីដេអូនេះនឹងបងប្អូនជួយ share ជួយ like ទាំងអស់គ្នាហើយបងប្អូនចង់ដឹងថាខ្ញុំធ្វើខុសរឿងអីចាំមើលខ្ញុំនឹងនិយាយនៅចុងវីដេអូបាទអញ្ចឹងបងប្អូនទៅទស្សនាវីដេអូខ្ញុំទាំងអស់គ្នា តោះមាន challenge លេងមកខេមកខេមួយអលើកទី1មកបាទនេះអ្នកថើបមុនគេគឺបាន1000មកអូថើបសិនសិនមកលើបាទយកលុយ1000នេះលុយបង1500អឺតោះតើហៅទៅហៅគ្នាមួយទៀតហៅម្នាក់មួយទៀតបាទនេះអ្នកទី2មកថើបថើបថើបយកលុយថើបយកលុយឈប់កុំចាប់វាមក លុយមកលុយមកលុយ 5000នេះលុយ500ទៀត 2000ទេបាទ តើហៅមួយទៀតតើហៅមួយទៀតឥឡូវមុខនៅហ៎ឥឡូវអាអ៊ីអអត់ចិត្តអីទេអស់ថែបលឿនគេញ៉ាំទៅ អរគុណពូ ចែកឲ្យក្អ៊ីហើយចែកឲ្យនោះកម៉ៃហ្នឹងធំ អញ្ចឹងពេលហ្នឹងគឺខ្ញុំអត់បានចាប់អារម្មណ៍ទេគឺខ្ញុំផ្ដោតទៅលើប្អូនប្អូនហើយនឹងក្មួយក្មួយខ្ញុំតូចតូចអញ្ចឹងដល់ពេលអ៊ំខ្ញុំចំណុចដែលខុសនោះគឺអ៊ំខ្ញុំថើបខ្ញុំខ្ញុំអត់បានឲ្យលុយគាត់ហើយគ្រាន់តែជាការលេងសើចរបស់អ៊ំខ្ញុំមកលើខ្ញុំទេបងប្អូនពេលហ្នឹង។